ដីបាទបាទស្នាមទៅទេរបស់ប្រាស៊ីលីជាទូទៅមកទាំងជើងពីជើងមហារបស់សញ្ញាបេប៊ីអស់ជទូរីមានអស់ស្នាមយ៉ាងបេប៊ីប៉ុន្តែប្រាស៊ីលីក៏ខិតចេញទៅវិញជុំពងរបស់ប្រាស៊ីលីកាចពីប្រាស៊ីលីចាប់ជុំក្រោយយូរបានកែទស្សនាជើងបន្តទៀតតោះក្រោមរបស់ប្រាស៊ីលីប្រាស៊ីលីដកឆ្នាំមួយរបស់សៅយ៉ាងប៊ីប៊ីពេលស្ដាប់របស់ប្រាស៊ីលីទូថាឯងស្ដាប់ជាតាមទ្រេរបស់សៅយ៉ាងប៊ីប៊ីត្រង់ត្រង់របស់ប្រាស៊ីលីសៅយ៉ាងប៊ីប៊ីបោះជំពងដល់មួយដល់ដល់ដល់ឆ្នាំជើងវេជំពងរបស់សៅយ៉ាងប៊ីប៊ីកាត់ទុកជាពេលស្ដាប់របស់ប្រាស៊ីលីចូលដៃពេលស្ដាប់ទៅមកដោយតាមវេស្នារបស់សញ្ញាទីជគុំរបស់ប្រាស៊ីលីលោកកញ្ញាកដាលោកស៊ីថៃចាំបាច់មកវិញអ៊ូបានមានកដាលតទៅមកកែជគុំរបស់ហើយប្រាស៊ីលីកាច់របស់ប្រាស៊ីលីលោកកញ្ញាកដាលប្រកបបីចូលដល់ដល់ណាបាទណែទូរ៉ាជាបន្តទៀតលោកវេស្នាទៅមកមិនដែរមួយជុំទៀតបាទទូនេះបីទឹកបីដៃទៅបាទតោះរបស់សាយ៉ាងទី2ជុំរបស់ប្រាស៊ីលីចាប់ចេញបាទពីប្រាស៊ីលីលោកវេស្នាទៅមកលោកគាត់ពីស្នាបាទពីប្រាស៊ីលីគាត់សងវិញបាទពីសាយ៉ាងទី2វេស្នាទៅមកម្នាក់ម្នាក់ជុំរបស់ប្រាស៊ីលីជុំរបស់ប្រាស៊ីលីជុំរបស់ប្រាស៊ីលីចូលលោកអាចារ្យណាស់ខ្លួនបាទពីក្រោយពីជុំបាទតត្រូវរបស់ប្រាស៊ីលីព្រោះរបស់ទាំងពីរនេះដែរយកប្រាស៊ីលីជុំយ៉ាងជុំតារៀងខ្លួនបាទ
pemimpin masa yang bingung cukup tambang yang menjemuk iya deci tokoh campur kairin tapi saya bingung cukup presiden cukup presiden cukup cukup masih curi dirma tuan kejur dirma sangat bibi sangat bibi dan menyepan nyai nah cukup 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 kemudian apa prasini ayo nah tek dengan tek naik norai bang nak menemukan ayo coy sop dari menang naik norai prasini kain kemudian cok udah tiba ya kukroho.